ថ្ងៃនេះគឺជាថ្ងៃបុណ្យវេនទី4ដែលជាបុណ្យរបស់លោកច័ន្ទវ៉ែនភេរិយាព្រមទាំងបុត្រនិងឧបាសកស្ថិតចរិយនៅឧបាសិកាឈៀងនារីនិងលោកម៉មហេងនិងអ្នកស្រីឈៀងនាវីដែលជាអ្នកមានសទ្ធាជាថ្លានិងក្រុមញាតិមិត្តទាំងអស់ជាច្រើនទៀតដែលបានចូលមកក្នុងក្រុមវេនរបស់គាត់នឹងជាច្រើនអ្នកដូច្នេះសមាភិកបានរាប់ឈ្មោះទាំងអស់ទេចាំសមាភិកក៏សូមអរគុណដល់ក្រុមគ្រួសារនិងញាតិមិត្តទាំងអស់ដែលមានសទ្ធាជាថ្លាបានមកចូលរួមធ្វើពិធីបុណ្យកាន់បុណ្យនៅក្នុងវត្តរតនារាមពេលនេះគេថាបានអញ្ជើញចូលរួមយ៉ាងច្រើនកកកដែលកំពុងតែរាប់បាតប្រគេនព្រះសង្ឃដោយសេចក្តីជ្រះថ្លាប្រគេនព្រះសង្ឃដូច្នេះឃើញថាទាំងយុវជនទាំងកុមារាកុមារីវ័យគ្រប់វ័យទាំងអស់ដែលមានសទ្ធាជ្រះថ្លាមកឈរតម្រៀបជួរគ្នាព្រះសង្ឃចំនួន2ព្រះអង្គបាននិមន្តបណ្ឌិតបាទជារៀងរាល់ថ្ងៃញញុំពិតបរិស័ទដែលមានអំណងចង់ប្រគេនចង្ហាន់ដល់ព្រះសង្ឃគេថាមានការអញ្ជើញមកក្នុងវត្តអត្តនារាមទៅយើងនឹងមានកម្មវិធីរាប់បាតនៅវេលាម៉ោង10កន្លះជួបជុំពិតបរិស័ទហើយក៏និមន្តព្រះសង្ឃនិមន្តគោចរជិញតបនិបាតការធ្វើពិធីនេះគឺជាការលើកទឹកចិត្តឬក៏ធ្វើឲ្យយុវជនយុវតីកុមារាកុមារីដែលកើតនៅប្រទេសគេជាពិសេសគឺប្រទេសអូស្ត្រាលីអាមេរិកកាំងបារាំងជាដើមដើម្បីឲ្យពួកគាត់នឹងបានធ្វើពិធីរាប់បាតចឹងទៅឲ្យពួកគាត់ស្គាល់ប្រពៃណីទំនៀមទម្លាប់របស់ខ្មែរដែលតែងតែធ្វើពិធីរាប់បាតដូច្នេះដើម្បីជាការឲ្យពួកគាត់នឹងរៀនរបៀបធ្វើបុណ្យតាមរបៀបប្រពៃណីខ្មែររបស់យើងដូច្នេះគឺថាឃើញថាមានការចូលរួមរាប់បាតយ៉ាងច្រើននៅក្នុងកម្មវិធីនេះអញ្ចឹងអាត្មាភាពក៏សូមអរគុណដល់ក្រុមគ្រួសារនិងញាតិមិត្តវេនទី4ហើយនឹងជាវេនដែលញញុំពិតបរិស័ទបានអញ្ជើញចូលរួមច្រើនកកអញ្ចឹងក៏សូមប្រមូលបុណ្យទាំងអស់ទាំងម្ចាស់បនផងជាម្ចាស់ក្រុមវេនផងនិងញាតិញោមពុទ្ធបរិស័ទមកពីគ្រប់ទិសកន្លែងបានអញ្ជើញមកចូលរួមរាប់បាតនេះសូមឧទ្ទិសទៅដល់ពពួកញាតិទាំងឡាយដែលបានលះចាក់លោកនេះទៅកាន់លោកខាងមុខហើយសូមឲ្យគាត់បានទទួលនូវចំណែកបុណ្យនេះស្មើគ្នាហើយមួយទៀតហើយក៏សូមឧទ្ទិសទៅដល់ពពួកញាតិអាហារភោគជនឬក៏ខ្វះនៅបុណ្យកុសលបានតកាប់ប្រិសន្ធិក្នុងឋានសំគួរដូចជាឋានប្រែតអីជាដើមពពួកប្រែតជាដើមដើម្បីឲ្យពួកគាត់នឹងបានទទួលបាននៅបុណ្យកុសលអំពីក្រុមវេនរបស់យើងខ្ញុំផងអញ្ចឹងបុណ្យកុសលនេះសូមឧទ្ទិសដល់ពពួកសត្វទាំងអស់ដែលជាសត្វគ្មានញាតិក្តីដែលសត្វមានញាតិក្តីជាសត្វដែលកើតនៅក្នុងសង្សារវដ្តនឹងសូមឲ្យបានបុណ្យកុសលដែលបានទៅចាប់បដិសន្ធិគណាមនគួសប3នោះសូមអោយក្នុងរដូវបុណ្យខ្ញុំបុណ្យនេះសូមបន្តផ្សព្វផ្សាយទៅដល់ពុទ្ធសាសនាទាំងអស់នោះឲ្យបានរួចផុតសេចក្តីទុក្ខទាំងពួងបានទទួលនៅអាហារភោជន
បរិភោគបានគ្រប់គ្រាន់កុំឲ្យខ្វះខាតអញ្ចឹងសូមអរគុណណាស់ដល់ញាតិញោមពុទ្ធបរិស័ទយុវជនយុវតីកុមារាកុមារីស្ត្រីបុរសទាំងអស់ដែលបានអញ្ជើញមកចូលរួមក្នុងឱកាសនេះសូមបានបុណ្យកុសលស្មើស្មើគ្នារាល់ពេលព្រឹកប្រសងតែនៅមន្តបុណ្យបណ្ឌបាទគ្រប់ដល់ញាតិញោមពុទ្ធបរិស័ទមេត្តារាប់បាទបានគ្រប់គ្រប់គ្នាអញ្ចឹងសូមអរគុណដល់ញាតិញោមពុទ្ធបរិស័ទជួបតែនឹងសុខចម្រើនពុទ្ធពោទាំងឡាយបួនប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយហើយមួយទៀតអាត្មាភិក្ខុសូមរំលឹកដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលមានបំណងដើម្បីមកជួយកសាងនៅវត្តអត្តនារាមវត្តអត្តនារាមនឹងបន្តពីបុណ្យកឋិននេះទៅយើងនឹងចាប់ដើមសាងសង់នៅសាលាឆាន់ហើយកន្លែងនេះគឺមិនមែនជាកន្លែងសាលាឆាន់ទេជាកន្លែងក្រមដំពូខាងមុខដំពូតែប៉ុណ្ណោះមិនមែនជាកន្លែងធ្វើសាលាឆាន់ប្រកបទេគ្រាន់តែជាកន្លែងដែលយើងទើបតែបានកសាងនៅអគារមួយខ្នងដែលមាន4បន្ទប់ហើយនឹងមានបន្ទប់ទឹកមាន2បន្ទប់ហើយនឹងទីកន្លែងនៃសក្ការៈបូជាទៀតទាំងសូមអរគុណដល់ញាតិញោមពុទ្ធបរិស័ទដែលបានអញ្ជើញមកជួយឧបត្ថម្ភគាំទ្រដល់ដំណើរការនៃការសាងសង់វត្តរតនារាមឃើញថាបានសម្រេចសមិទ្ធផលគួរជាទីគាប់ចិត្តមួយហើយប៉ុន្តែយើងមិនទាន់បានសម្រេចនៅឡើយយើងត្រូវការកសាងសាលាឆាន់មួយហើយនិងការិយាល័យសម្រាប់ធ្វើបុណ្យហើយសម្រាប់ធ្វើការកន្លែងប្រជុំកន្លែងធ្វើសមាធិហើយកន្លែងថយឡេតហើយនឹងសាលាសម្រាប់ទទួលភ្ញៀវហើយនឹងកន្លែងធ្វើចង្ហាន់សាលាឆាន់គេជួបជុំគ្នាក្នុងពិធីបុណ្យផ្សេងៗនៅក្នុងសាលាឆាន់ដូច្នេះនៅសមិទ្ធផលនេះចំណាយអស់ជាង1លានទៀតប្រហែលជា1លានកន្លះបានហើយដូច្នេះយើងបានពេលនេះយើងបានចាក់គ្រឹះហើយអស់240,000ប្រទេសអូស្ត្រាលីលុយអូស្ត្រាលីប៉ុន្តែយើងនៅមិនទាន់ហើយរួចរាល់ដល់ហើយនៅមានការតកសាងបន្តទៅទៀតដូចជាការប្រមូលថវិកាធ្វើយ៉ាងណាឲ្យបានគ្រប់គ្រាន់សម្រាប់កសាងនៅថ្ងៃខាងមុខនេះហើយសង្ឃឹមថាបុណ្យកាន់បុណ្យនឹងខ្ញុំបុណ្យនេះញាតិញោមពុទ្ធបរិស័ទតែបានអញ្ជើញមកហើយសូមអញ្ជើញមកចូលរួមហើយបានច្រើនកកអរគុណសូមអរបានមកគាត់ក្នុងសេចក្តីសុខចម្រើនមានសុខភាពនៅទៅល្អរួមទាំងអរគុណដល់បងប្អូនជួយជួយចុងភៅទាំងអស់ចូលបានអាយុយឺនយូរនិងសុខក្នុងរមណីយពុទ្ធប្រកបជាតារាព្រះទៅសូមអរគុណបានទទួលបាត់ស្មារតីទាំងអស់បន្ទាប់ពីយើងបានធ្វើពិធីរាប់បាតពិធីវេចង្ហាន់ដល់ព្រះសង្ឃធ្វើបដ្ឋាហារអនុមោទនារួចរាល់ហើយក៏ព្រះសង្ឃឆាន់រួចរាល់ហើយហើយក៏ញាតិញោមពុទ្ធបរិស័ទហ្នឹងក៏រៀបចំចង្ហាន់ចែកជូនដល់បងប្អូនញាតិមិត្តទាំងអស់ដែលបានអញ្ជើញមកនឹងបានទទួលទាននៅភោជនាហារសម្រន់ពេលថ្ងៃត្រង់
ដែលជាអាហារសាមគ្គីរួមរងគ្នាក្នុងពេលដែលយើងបានមកជួបជុំគ្នាក្នុងរដូវបុណ្យភ្ជុំបិណ្ឌហ្នឹងយើងឃើញថាមានសេចក្តីរាក់ទាក់រីករាយសប្បាយក្នុងការជួបជុំបងប្អូនញាតិមិត្តក្នុងពិធីបុណ្យនៅក្នុងវត្តវត្តអារាមដូច្នេះយើងមានតែពិធីបុណ្យកាន់បុណ្យនិងបុណ្យភ្ជុំបុណ្យឬក៏បុណ្យផ្សេងៗទេទើបយើងមានពេលមានវេលាមកជួបបងប្អូនញាតិមិត្តជួបជុំគ្នានៅក្នុងទីវត្តវត្តជាកន្លែងមជ្ឈមណ្ឌលជាកន្លែងជួបជុំគ្នាជាកន្លែងបណ្ដោះបណ្ដាលនៅស្មារតីសតិបញ្ញាបន្ទាប់ពីនោះមកយើងគិតថាយើងបានឃើញថាញាតិយើងពិតបរិស័ទហ្នឹងគាត់ថាដូចជាមានក្តីសុខណាស់ពេលជួបជុំបងប្អូនញាតិមិត្តក្នុងពិធីបុណ្យផ្សេងផ្សេងដូច្នេះគាត់មានការរាក់ទាក់រីករាយជជែកគ្នាឥឡូវចូលដល់ក្នុងកម្មវិធីផ្សាយមេត្តាធម៌ពេលយើងធ្វើសមាធិយើងទៅតែផ្សាយមេត្តាធម៌ទៅកាន់ពពួកញាតិទាំងឡាយសូមឲ្យសត្វសត្វទាំងឡាយដែលមានពាវរៈសូមឲ្យជាសត្វមានសេចក្តីសុខកុំឲ្យសត្វមានពាវរៈនឹងគ្នាសូមឲ្យបានដល់នូវសេចក្តីសុខសេចក្តីរីកចម្រើនរស់នៅដោយរីករាយដោយមិនមានការចងពៀរនឹងគ្នាចឹងសូមបនកុសលដែលផ្សព្វផ្សាយទៅកាន់ពពួកញាតិនេះសូមឲ្យបានមគ្គផលកុសលផលបននេះគ្រប់គ្នាសូមឲ្យបានរួចផុតចាក់ទុករួចផុតអំពីកម្មពាវរៈទាំងឡាយដែលបានធ្វើហើយសូមឲ្យបាននូវសេចក្តីសុខគ្រប់គ្នាតរៀងទៅសូមជួបទៅនឹងហពិតតពោទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈសម្បត្តិ3មនុស្សទេវតានិងព្រះនិព្វានអ្នកញោមទាំងអស់គ្នាប្រាថ្នាយ៉ាងណាសូមបានសម្រេចដូចសេចក្តីប្រាថ្នាអ៊ីតាំងវោញាតៃណងហោតុសុខិតាហនតុញាតយោរីផលនៃទាននេះចូលមានដល់ញាតិទាំងឡាយសូមញាតិទាំងឡាយបានដល់នូវសេចក្តីសុខចោះហើយសិកាសន្សំបុណ្យរមែងនាំមកនូវសេចក្តីសុខសុខោបញ្ញសៈអុជយោកិរិយាសន្សំបុណ្យរមែងនាំមកនូវសេចក្តីសុខសូមអនុមោទនីបុណ្យឲ្យបានចំណែកបុណ្យស្មើគ្នាសូមអនុមោទនីបុណ្យឲ្យបានចំណែកបុណ្យគ្រប់គ្នាកំបីក្លៀងក្លៀតឡើយសូមអរគុណនិងសូមអរគុណសូមជូនមគ្គផលចំពោះទៅដល់មេត្តាបៃតាគុណគ្រូអពជាយាចាគុណយតិកា7សន្តានជាដូនជីតារស់នៅក្តីណាលោកម្ចាស់ចៃឋានសូមជូនមគ្គផលកុសលថ្កើងថ្កានសូមសុខសេមសានដល់ឋានផុតទុក្ខយ៉ាងកញ្ចិកុសលកម្មង្កតប្បង្កិរិយង មកាយេនវិជាមេនសាទិតសេសុខតੰកតੰយេសត្តាសញ្ញោអត្ថយេចសត្តាអសញ្ញោកតੰបញ្ញផលង្មៃហੰសព្វេភាគីភវន្តទេយេតੰកតੰសុវេតិតੰតណੰបញ្ញផលង្មយាយេចតាឋានជាណន្តិទេវីកន្ធវានវេតយងសព្វេលោកមយេសត្តាជីវន្តាហារហេតុកាមនុញ្ញាំងភោជនាំងសពេលភន្តុមមជេតសាទេ